ញ៉ាំតែយើងចេជាមួយសាច់មាន់នេះបើសិនជាបងប្អូនអត់ដែរធ្វើញ៉ាំទេគួរតែសាកធ្វើញ៉ាំម្ដងទៅព្រោះថារសជាតិនឹងគឺឆ្ងាញ់ខ្លាំងមែនទែនហ្មងធានាថាបងប្អូនធ្វើញ៉ាំម្ដងហើយគឺដឹងតែជាប់ចិត្តរសជាតិនឹងគឺបែបព្រៀងដិតដិតជូរហឹរប្រៃហើយនឹងផ្អែមត្រូវថែមទៀតចំពោះគ្រឿងផ្សំដំបូងគេនឹងគឺជាសាច់មាន់ណាសាច់មាន់បងប្អូនយកមាន់ស្រែមកបានឆ្ងាញ់យើងដាក់ដាំទឹកឲ្យពុះសិនមកបន្តែទឹកមិនបាច់ដាក់ច្រើនពេកទេណាបងប្អូនទឹកដាក់បន្តិចបានហើយនៅក្នុងទឹកស្ងោរមាន់នឹងយើងបន្ថែមខ្ទឹមស3 4កំពឹសជាមួយនឹងអំបិលមួយចិបមកយើងដាក់ស្ងោរមាន់ចោលហើយយើងមករៀបចំបន្លែឲ្យហើយបន្លែគឺអត់មានច្រើនមុខទេបងប្អូនដំបូងគេនឹងគឺយើងមានជាការ៉ុតខ្ញុំប្រើវាមួយមើមហើយយើងហាន់វាបានជាតសៃរាងឆ្មាឆ្មាអញ្ចឹងមកបន្ទាប់ពីការ៉ុតមកគឺយើងមានជាទយូងចេកបងប្អូនទយូងចេកបកឲ្យអស់យកតាណាខ្ចីខ្ចីបានហើយហើយមុននឹងយើងចាប់ផ្ដើមហាន់ទយូងចេកបងប្អូនត្រៀមទឹកច្របាច់ក្រូចឆ្មាដាក់ចូលមួយផ្លែមកដើម្បីយើងហាន់ទយូងចេកបដាយើងដាក់ត្រាំជាមួយទឹកក្រូចឆ្មានឹងបដាបងប្អូនព្រោះអីទយូងចេកຕົកតែមួយផ្លែតគឺវាឡើងខ្មៅហីអញ្ចឹងបងប្អូនហាន់បដាដាក់ត្រាំវាបដាបដាមកដើម្បីអីទយូងចេករបស់យើងនឹងបានពណ៌ស្អាតអញ្ចឹងទៅហើយបន្តពីនឹងមកគឺយើងមានជាខ្ទឹមក្រហម4 5កូនដុំតូចតូចហាន់វាបានជាបន្ទះស្ដើងស្ដើងអញ្ចឹងមកហើយក្រូចឆ្មាយើងត្រៀមវាពី3ផ្លែហើយស្រេចមកបន្តពីហាន់បន្លែរួចរាល់ហើយមាន់របស់យើងនឹងគឺថាឆ្អិនមកល្មមមាន់នេះខ្ញុំស្ងោរប្រហែលជាខ្ទង់20នាទីនិយាយទៅអាស្រ័យតាមមាន់យើងខ្ចីឬក៏ចាស់អញ្ចឹងទៅហើយក្នុងកំឡុងពេលហ្នឹងយើងមករៀបចំធ្វើទឹកត្រីឲ្យហើយមកខ្ទឹមសហើយនឹងម្ទេសគឺខ្ញុំយកទៅកិនណាហើយបើសិនជាបងប្អូនអត់មានអីកិនទេច្រាំដាក់ក៏បានដែរចំពោះម្ទេសវិញបងប្អូនដាក់តិចច្រើនតាមចំណង់ចំណូលចិត្តបន្ទាប់ពីយើងកិនខ្ទឹមសហើយនឹងម្ទេសរួចរាល់ហើយយើងដាក់ចូលក្នុងចានមួយមកដើម្បីត្រៀមធ្វើទឹកត្រីចំពោះទឹកត្រីធម្មតាខ្ញុំដាក់មួយកូនវែកតូចហើយលាយជាមួយទឹកប្រហុកនឹងមួយកូនវែកតូចដូចគ្នាដែរបន្ទាប់មកខ្ញុំបន្ថែមប៊ីចេងមួយស្លាបព្រាកាហ្វេស្ករមួយស្លាបព្រាបាយកន្លះហើយចុងក្រោយគឺយើងច្របាច់ក្រូចឆ្មាចូលបងប្អូនក្រូចឆ្មានេះគឺខ្ញុំច្របាច់ចូលចំនួន2ផ្លែបន្ទាប់ពីដាក់គ្រឿងក្រៅចូលរួចរាល់អស់ហើយយើងច្បល់វាឲ្យចូលជាតិហើយបងប្អូនអាចភ្លក់មើលហើយថែមថយគ្រឿងតាមចំណង់ចំណូលចិត្តបានចំពោះរសជាតិនឹងគឺយកឲ្យរៀងដិតបន្តិចមកណាបងប្អូនគឺជូរប្រៃហើយនឹងផ្អែមហើយបើថារសជាតិហឹរវិញអានឹងតាមចំណង់ចំណូលចិត្តទេបងប្អូនចូលចិត្តហឹរតិចហឹរច្រើនយើងដាក់តាមនឹងទៅបន្ទាប់ពីយើងលាយទឹកត្រីរួចរាល់ហើយយើងមកបេះមាន់ម្ដងមាន់នេះគឺខ្ញុំទុកឲ្យត្រជាក់សិនណាបងប្អូនដើម្បីងាយស្រួលបេះហើយសម្រាប់តយងចេកវិញមុននឹងយើងយកមកធ្វើញាំហ្នឹងណាបងប្អូនស្រង់វាលាងទឹកហើយទុកវារៀងស្ងួតទឹកបន្តិចមកកុំដាក់ទាំងទឹកអ៊ីអ៊ីអញ្ចឹងណាបន្ទាប់ពីវារៀងស្រស់ទឹកបន្តិចហើយចាំយើងដាក់វាក្នុងចានធំមួយមកមានដូចជាតយងចេកការ៉ុតដែលយើងបានហាន់ហើយស្រាប់នឹងសាច់មាន់ដែលយើងបានបេះជាដុំតូចតូចហើយនឹងខ្ទឹមក្រហមដែលយើងបានហាន់ជាបន្ទះស្ដើងស្ដើងហើយស្រាប់នឹងបន្ទាប់ពីនឹងមកចាំយើងចាក់ទឹកត្រីដែលយើងបានលាយហើយស្រាប់នឹងហើយចំពោះទឹកត្រីសម្រាប់ធ្វើញាំហ្នឹងបងប្អូនមួយចំនួនគឺគាត់លាយដោយប្រើទឹកត្រីសុទ្ធទេអត់ដាក់ទឹកប្រហុកទេប៉ុន្តែបើចំពោះខ្ញុំគឺខ្ញុំជឿចិត្តដាក់លាយទឹកត្រីជាមួយនឹងទឹកប្រហុកអញ្ចឹងហើយបងប្អូនចង់ដាក់ទឹកប្រហុកដូចខ្ញុំអញ្ចឹងក៏បានឬក៏ដាក់ទឹកត្រីសុទ្ធក៏បានដែរបន្ទាប់ពីយើងច្របល់បន្លែសាច់ជាមួយនឹងទឹកត្រីចូលជាតិមួយល្មមហើយបងប្អូនអាចភ្លក់មើលម្ដងទៀតបានព្រោះពេលដែលយើងលាយទឹកត្រីហើយនឹងពេលដាក់បន្លែចូលនឹងរសជាតិគឺខុសគ្នាបងប្អូនវាអាចនឹងរៀងសាបជាងមុនអញ្ចឹងទៅអញ្ចឹងហើយបានពេលដែលយើងលាយទឹកត្រីនឹងយករសជាតិឲ្យរៀងដិតបន្តិចមកហើយបន្ទាប់ពីយើងភ្លក់មើលថែមថយគ្រឿងមកល្មមហើយចុងក្រោយចាំយើងដាក់ជីចូលដាក់ជីចូលហើយច្របល់វាតែ4 5ត្រឡប់ទៀតមកចុងក្រោយគេចាំយើងរោយសណ្ដែកដីចំពោះសណ្ដែកដីនេះគឺខ្ញុំដាក់តែពាក់កណ្ដាលសិននេះណាបងប្អូនគឺយើងដាក់ពាក់កណ្ដាលនឹងលាយចូលជាមួយនឹងញាំហ្មងហើយពាក់កណ្ដាលទៀតចាំយើងរោយពេលដែលយើងរៀបញ៉ាំហើយចំពោះញាំយងចេកនឹងពេលតបងបងប្អូនច្របល់រៀងយូរបន្តិចមកដើម្បីឲ្យតយងចេកហើយនឹងបន្លែផ្សេងៗរបស់យើងនឹងវារៀងសពាប់ទៅបានវាចូលជាតិបានល្អបើសិនជានៅស្រស់ស្រស់ក៏វាអត់សូវចូលជាតិដែរបងប្អូនហើយចុងក្រោយគេពេលដែលយើងរៀបញ៉ាំនឹងយើងរោយសណ្ដែកដីថែមបន្តិចមកតែប៉ុណ្្នឹងគឺថាញាំតយងចេកជាមួយសាច់មាន់របស់យើងរួចរាល់អាចយកទៅញ៉ាំ